ដឹងអារម្មណ៍ទៅតាមសេចក្តីពិតទេណាយ៉ាងបណ្ដែតបណ្ដោយទៅមិនបានទេចេះតែត្រូវការយ៉ាងនេះត្រូវការយ៉ាងនោះទៅចេះតែកើតទុករឿយរឿយហ្នឹងព្រោះនោះយើងវាធ្លាប់សនុកធ្លាប់សឹបធ្លាប់ស្រួលធ្លាប់ប្រសើរធ្លាប់គ្រាន់បើអីចឹងទៅធ្លាប់វិញ្ញាណណាធ្លាប់ហ្នឹងញៀនហ្នឹងឯងដល់មិនបានខ្សែផ្សោយតាមតែធ្លាប់ហ្នឹងទៅត្រូវតោមនោសកើតឡើងហ្នឹងឯងវាជារឿងដែលដេកនៅក្រាញនៅជាមួយគ្នានឹងលោកហ្នឹងរូបសម្លេងក្លិនរសផតពៈធម្មអារម្មណ៍ហ្នឹងហៅថាលោកហ្នឹងហ្នឹងឯងត្រូវសិក្សាការពិតនៃលោកបញ្ញាណបមច្ចយៈហ្នឹងឯងយ៉ាងចាំដូចថាពធព្រះពុទ្ធអង្គទ្រង់សម្ដែងអញ្ចឹងណាហ្នឹងឯងជាមួយនឹងព្រះពេយៈក៏យើងចាំដូចថាធัว4ទិដ្ឋេទិដ្ឋមត្តតាំងពវិសតិសតេសតមត្តតាំងភវិសតិមុតេមុតមត្តតាំងភវិសតិវិញ្ញាតេវិញ្ញាតមត្តតាំងភវិសតិអញ្ចឹងណាហ្នឹងឯងហ្នឹងលោកក្នុងអរិយវិន័យហើយទាំងត្រឹមតែជារូបារម្មណ៍ដែលអ្នកបានឃើញហ្នឹងហើយត្រឹមតែជាសត្វទេអារម្មណ៍ដែលអ្នកបានឮត្រឹមតែជាគន្ធារម្មណ៍រសារម្មណ៍ផោដ្ឋពអារម្មណ៍ដែលអ្នកបានពាល់ត្រូវហ្នឹងឯងត្រឹមតែជាធម្មអារម្មណ៍ដែលអ្នកបានជ្រាបហ្នឹងឯងបើត្រឹមតែជារូបសម្លេងក្លិនរសផតពៈធម្មអារម្មណ៍តែប៉ុណ្ណឹងជាអារម្មណ៍របស់វិញ្ញាណហើយមិនប្រកាន់វិញ្ញាណនឹងថាជាខ្លួនយើងទេប៉ុណ្ណឹងអត់មានខ្លួនយើងនៅក្នុងលោកនេះក៏អត់មានខ្លួនយើងក្នុងលោកដទៃអត់មានខ្លួនយើងនឹងនៅក្នុងលោកទាំងពីរចន្លោះលោកអីហ្នឹងទេអេសេវន្តោទុក្ខសៈនឹងជាទីបំផុតនៃសេចក្តីទុក្ខហ្នឹងឯងនឹងកំណត់បានណាគុណចាស់កំណត់វិញ្ញាណហ្នឹងដែលធម្មតាមានតែវិញ្ញាណហ្នឹងដែលយើងនៅរស់ហ្នឹងព្រះពុទ្ធអង្គម្ដែងអបេតវិញ្ញាណណោនិរដ្ឋังវៈកលឹងរាំងក្នុងធម៌អចរាំងណាតែវិញ្ញាណហ្នឹងអបេតៈប្រែតែប្រាស់ទៅហ្នឹងគឺចុតិចិត្តណាហ្នឹងស្លាប់ហើយអញ្ចឹងដែលនៅរស់ហ្នឹងនៅវិញ្ញាណតែជាប្រកអតីធម្មតាហ្នឹងប៉ុន្តែយើងអត់មានការកំណត់បានចឹងទៅវាចេះតែសម្គាល់យើងអ្នកនៅរស់ហ្នឹងហើយយើងឃើញហើយយើងនឹងអ្នកលឺយើងនឹងដឹងក្លិនដឹងរសដឹងផតពៈវាចេះតែប្រកាន់យើងហ្នឹងវាអត់ត្រឹមតែចក្ខុវិញ្ញាណណាហ្នឹងហើយមកឲ្យដល់ទៅវិញ្ញាណលឺវិញ្ញាណមួយដោយឡែកទៀតចឹងវាមានវិញ្ញាណណាមកជាខ្លួនយើងហ្មងវាត្រឹមតែវិញ្ញាណធាតុហ្នឹងហើយទិដ្ឋិមិនបានមកប្រកាន់វិញ្ញាណហ្នឹងគឺដោយសតិប្បដ្ឋានហាមឃាត់ហ្នឹងហើយតែប្រធានហ្នឹងមកកាន់យករូបសម្លេងក្លិនរសផតពៈធម្មអារម្មណ៍ហ្នឹងជាអារម្មណ៍កាន់យកវិញ្ញាណហ្នឹងជាអារម្មណ៍ចឹងទៅទិដ្ឋិវាអត់កើតទេហរតៈទាំងគបហានៈហ្នឹងឯងលះបង់ទិដ្ឋិហ្នឹងក្នុងខណៈនៃតែប្រធានវិបស្សនាហ្នឹងរលឹកអញ្ចឹងយើងដឹងហើយវិញ្ញាណយើងនៅរស់នៅវិញ្ញាណប៉ុន្តែវាមានទិដ្ឋិមកប្រកាន់អាដែលនៅរស់ហ្នឹងគឺវាមិនមែននៅតែវិញ្ញាណអីណាវានៅយើងប្រកាន់វិញ្ញាណហ្នឹងស្ដាប់បានហើយវិញ្ញាណដឹងអារម្មណ៍ហ្នឹងប៉ុន្តែវាមានទិដ្ឋិមួយថាវិញ្ញាណហ្នឹងជាខ្លួនយើងអ្នកនៅរស់ហ្នឹងហ្នឹងហើយដល់តែលះទិដ្ឋិហ្នឹងទាំងបានជាបដិបទាទៅព្រះនិព្វានហ្នឹងហើយការលះបង់នៅទិដ្ឋិមាននេះលះតណ្ហាហ្នឹងកិលេសវត្តៈហ្នឹងណាហ្នឹងហើយដោយវិបស្សនាហ្នឹងដំណើរផ្លូវឲ្យដល់អរិយមគ្គសោតាបត្តមគ្គកើតឡើងសកាយទិដ្ឋិហ្នឹងឈប់កើតជារៀងរហូតហ្នឹងហើយត្រង់ឈប់កើតជារៀងរហូតហ្នឹងហៅនិស្សរណៈបហានៈព្រះនិព្វានទាំងក្នុងគណៈនៃសោតាបត្តមគ្គហ្នឹងគឺសមុច្ឆេតបហានៈហើយសោតាបត្តផលបដិបស្សទ្ធិបហានៈហ្នឹងហើយតែការមិនកើតឡើងហ្នឹងហើយចាប់ ផ្ដើមដំបូងអំពីសោតាបត្តផលហ្នឹងបន្ទាប់ពីសោតាបត្តមៈរលត់ទៅហ្នឹងណាហ្នឹងឯងជាអនន្តរកម្មបច្ច័យសោតាបត្តផលកើតហ្នឹងហ្នឹងឯងចាប់ផ្ដើមឧបាតៈនៃសោតាបត្តផលហ្នឹងគឺជាសម្បត្តិព្រះនិព្វានត្រង់ដែលថាកិលេសនឹងឯងមិនកើតឡើងដោយសោតាបត្តមៈហ្នឹងឯងសោតាបត្តផលហ្នឹងកើតទេណាមិនមែនព្រះនិព្វានទេហ្នឹងឯងប៉ុន្តែចាប់ផ្ដើមពីឧបាតគណៈនៃសោតាបត្តផលហ្នឹងហ្នឹងឯងរហូតតទៅហ្នឹងអញ្ចឹងសោតាបត្តផលជាដើមហ្នឹងហៅថាអនុបាទិញាណហ្នឹងឯងជាញាណដែលកើតឡើងហ្នឹងព្រមក្នុងខណៈដែលសោតាបត្តផលកើតហ្នឹងគឺមានការមិនកើតអនុបាទៈហ្នឹងណាមានការមិនកើតនៅកិលេសវត្តៈហ្នឹងហ្នឹងឯងចាប់ផ្ដើមតាំងពីសោតាបត្តផលគណៈទី1ដំបូងបន្ទាប់ពីសោតាបត្តមៈក្នុងមគ្គវិធិហ្នឹងឯងអរិយមគ្គហ្នឹងជាអនន្តរកម្មបច្ច័យហ្នឹងហ្នឹងឯងហ្នឹងជាសម្បត្តិរបស់ព្រះសោតាបានហ្នឹងគឺនិព្វានសម្បត្តិគឺការមិនកើតឡើងនៅកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈពីព្រោះតែកាលណាកិលេសវត្តៈមិនកើតកម្មដែលនាំទៅអបាយភូមិហ្នឹងក៏អត់មានដែរហ្នឹងឯងកម្មដែលនាំឲ្យកើតក្នុងសុគតិភូមិចាប់ពីជាតិទី8ទៅហ្នឹងហ្នឹងក៏មិនមានអញ្ចឹងឧបបត្តិភពអបាយភូមិនិងសុគតិភូមិចាប់ពីជាតិទី8ទៅហ្នឹងហ្នឹងរាប់ដោយព្រះសោតាបានដែលជាសត្តខតងបរមោហ្នឹងណាហ្នឹងហើយការមិនកើតឡើងនៅឧបបត្តិភពហ្នឹងគឺអបវត្តតាំងគឺឲ្យតែវត្តដាក់នឹងឯងមិនកើតឡើងដោយអរិយមគ្គហ្នឹងគឺវត្តដូវិឆេតោហ្នឹងជាឈ្មោះនៃព្រះនិព្វានប៉ុណ្ណានឹងក្នុងដំណើរដែលពុទ្ធបរិស័ទយើងរំលឹករឿយរឿយឲ្យបានដឹងថាផ្លូវទៅព្រះនិព្វានមិនមែនយើងទៅផ្លូវទឹកផ្លូវគោកផ្លូវអាកាសឬក៏ផ្លូវកម្មចតិបដិសន្ធិអីទៅទេក៏មិនចាំបាច់ថាឈានដោយជំហានអីទៅទេគង់នៅស្ងៀមគុយនៅស្ងៀមហ្នឹងក៏មានដំណើរទៅកាន់ព្រះនិព្វានដោយអំណាចនៃសិលសមាធិបញ្ញាដែលអប់រំទៅក្នុងសតិប្បដ្ឋានជាប្រកដីហ្នឹងណាលោកយៈហ្នឹងទៅដល់លោកតរៈសោតាបត្តមៈជាដើមហ្នឹងគឺបានដល់ហើយបានដល់ដោយអរិយមគ្គហ្នឹងសេតខេតៈហ្នឹងហ្នឹងឯងសេតហ្នឹងជាស្ពានណាហ្នឹងឯងខេតៈហ្នឹងសម្រាប់កិលេសដោយអរិយមគ្គហ្នឹងគឺជាស្ពានឆ្លងទៅដល់ព្រះនិព្វានគឺការមិនកើតឡើងនៅវត្តដាក់ទាំង3ហ្នឹងដោយអំណាចនៃអរិយមគ្គហ្នឹងឯងអត់មានខ្លួនយើងក្នុងលោកហ្នឹងអត់មានខ្លួនយើងក្នុងលោកដទៃអត់មានថាយើងស្លាប់ទៅទៅនៅក្នុងព្រះនិព្វានអីឬក៏សូន្យអីមិនកើតទៀតអីអត់ទេឲ្យតែនៅក្នុងគំនិតមានខ្លួនយើងបានមគ្គផលនិព្វានអាហ្នឹងគឺយល់ខុសទៅក្នុងការដែលបានសម្រេចព្រះនិព្វានហ្នឹងហើយហ្នឹងហើយឲ្យតែសម្គាល់ថាមានខ្លួនយើងអ្នកបានហ្នឹងខុសហើយដូចសន្មត់ក្នុងលោកហ្នឹងមានខ្លួនយើងដោយសន្មត់ណានៅក្នុងទិដ្ឋិហ្នឹងអន្តែសន្មត់ចិត្តតែបានហើយតែអ្នកបានដោយតាយើងមានផ្ទះមានដីមានភរិយាស្វាមីចឹងទៅយើងមានឋានៈបុណ្យស័ក្តិកិត្តិយសគេឈ្មោះបានជាសម្បត្តិសិទ្ធិសម្បត្តិព្រះរាជាសម្បត្តិទេវតាសម្បត្តិព្រហ្មរូបព្រហ្មអរូបព្រហ្មអីចឹងសន្មត់បឋជនអ្នកបានហ្នឹងឯងក៏មិនត្រូវដណ្ដើមគ្នាទេដោយសម្បត្តិនោះយើងអីចឹងណាមានសិលទៅកំព្រឹត្តឆោបោកលួចប្លន់អីអីទៅដើម្បី សេចក្តីសុខស្ងប់ក្នុងសង្គមទៅឲ្យបានជាឧបការៈឲ្យយើងអប់រំសេចក្តីសុខស្ងប់ផ្លូវចិត្តនិងសន្មត់របស់យើងរបស់គេចឹងទៅយើងធ្វើបុណ្យក៏ប្រាក់យើងចឹងទៅអត់មានទៅបោកប្រាស់អ្នកដទៃអីទេធ្វើជាមនុស្សហ្នឹងឯងបានចិញ្ចឹមជីវិតហ្នឹងឯងមិនបៀតបៀនអ្នកដទៃហ្នឹងយើងដឹងថាពូកែហើយហ្នឹងឯងទោះជាមិនមានវត្ថុសម្បត្តិច្រើនទៅណាណីប៉ុន្តែធម្មសម្បត្តិយើងដោយមេត្តាករុណាដោយហិរិអោតបៈមានសិលអញ្ចឹងទៅនឹងធម្មសម្បត្តិហ្នឹងឯងសบายចិត្តហើយមិនមែនជាអ្នកក្រីក្រមិនមែនជាមោខៈតទេអីទៅទេព្រោះមានអរិយទ្រព្យមានបញ្ញសម្បត្តិណាគឺចិត្តនឹងបានសន្សំនៅបញ្ញនិធិនឹងធ្វើឲ្យយើងនឹករលឹកទៅយើងមានទីពឹងហើយបានចិត្តជាសមាធិទៅអប់រំទៅពុទ្ធានុសតិធម្មានុសតិបានហើយដោយសារយើងមានសិលនាំឲ្យមានបៃតិបាមោជៈនឹងមានចិត្តស្ងប់មានសមាធិហ្នឹងហ្នឹងគឺក្នុងការដែលបានកំណត់វិញ្ញាណដែលនៅរស់ជាប្រក្រតីហ្នឹងមិនមែនជាខ្លួនយើងអញ្ចឹងទៅវាអត់បញ្ហាអីចំពោះអារម្មណ៍យ៉ាងនេះយ៉ាងនោះអីដែលធម្មតាបញ្ហាយើងត្រូវការណាយើងប្រាថ្នាយើងទៀមទាចង់បានអារម្មណ៍អារម្មណ៍គឺស្អីណាដែលចិត្តដឹងហ្នឹងណាអាហ្នឹងហៅថាអារម្មណ៍ចង់ឲ្យបានដូចចិត្តហ្នឹងឯងអាហ្នឹងទៅក្នុងរឿងហួងហែងសម្បត្តិបញ្ញាហ្នឹងពិសេសហ្នឹងឯងវាអត់ចាំបាច់ហួងហែងអ្វីអ្វីទាំងអស់ហ្នឹងទេព្រោះអារឿងហួងហែងវាតតែមានក្តីប្រកាន់តែមានខ្លួនយើងជាម្ចាស់អ្នកបានហើយចុះបើវិញ្ញាណដែលដឹងអារម្មណ៍នឹងឯងប្រកាសជាបរមត្តវាមិនមែនជាយើងហ្នឹងឯងអញ្ចឹងមានតែហួងហែងអារម្មណ៍អីព្រោះវិញ្ញាណកើតឡើងព្រោះអាស្រ័យអារម្មណ៍ណាវាកើតព្រោះអាស្រ័យអារម្មណ៍នោះហើយក៏រលត់ទៅវាមានចាំបាច់ទៀមទាអារម្មណ៍អីយ៉ាងដទៃអីណាដែលយើងអត់បានកំណត់វិញ្ញាណហ្នឹងសម្គាល់ថាមានយើងថិតថេរទៀងទាត់នៅហើយតាំងពីអតីតមកហ្នឹងវិញ្ញាណតតតគ្នាតើវិញ្ញាណអតីតរលត់ទៅតើវិញ្ញាណបច្ចុប្បន្នហ្នឹងទេដែលកំពុងតែឃើញពងលឺហ្នឹងឯងចែកសន្តិខណៈហ្នឹងទៅចែកសមោហខណៈហ្នឹងទៀតហ្នឹងឯងហ្នឹងគឺមានតែធัวបច្ចុប្បន្នហ្នឹងឯងបច្ចុប្បន្នញ្ចយោធម្មំតថតថវិបស្សតិឃើញរូបក៏ដោយនាមក៏ដោយជាបច្ចុប្បន្នប្រកបជាអារម្មណ៍របស់វិបស្សនាហ្នឹងណាមិនមែនមកពីអតីតមិនមែនស្ថិតនៅដល់អនាគតទេបច្ចុប្បន្នហ្នឹងដែលប៉ុណ្ណឹងអសង្ហិរੰអសង្កបੰហើយមិនសេមសាមទៅដោយសកាយទិដ្ឋិអីជាមួយនឹងធัวបច្ចុប្បន្នហ្នឹងទេដល់អញ្ចឹងទៅធัวហ្នឹងគឺមិនឲ្យយើងហួងហែងទេដល់បញ្ញាហ្នឹងចម្រើនច្បាស់ទៅគឺដូចធัวហ្នឹងប្រាប់មកអញ្ចឹងប្រាប់ថាមិនបាច់ហួងហែងខ្ញុំទេហ្នឹងហើយមិនបាច់ភ័យព្រួយមិនបាច់ខ្វល់នឹងខ្ញុំទេដូចប្រាប់អញ្ចឹងណាដូចពលឺភ្លើងយើងនេះអញ្ចឹងហ្នឹងហើយមានចាំបាច់ថាត្រូវហួងហែងអីមានអគ្គិសនីភ្លឺទៅហ្នឹងឯងអត់ទេក៏បាត់ទៅដូចភ្លេចបន្ទោអញ្ចឹងដូចឥន្ទនូអញ្ចឹងណាមានហួងហែងថាហួងហែងខ្ញុំផងជួយខ្ញុំផងប្រយ័ត្នថ្ងៃលិចទៅបាត់ខ្ញុំប្រយ័ត្នអស់ចំហាយទឹកទៅបាត់ខ្ញុំអត់ចាំបាច់ទៀមទាការហួងហែងអីទេមានក៏មានទៅមិនមានទេក៏មិនមានទៅយ៉ាងណាគឺនាមរូបហ្នឹងប្រកាសមកប្រាប់អញ្ចឹងណាព្រោះមុននឹងកើតវាអត់មានណាហើយមានហើយត្រឡប់ទៅជាមិនមានវិញអញ្ចឹងណាហ្នឹងហើយនាមរូបហ្នឹងដូចជាភ្លេចបន្ទោឯដល់អាកាសអញ្ចឹងអត់មានផ្លូវមកអត់មានផ្លូវទៅទេមានបច្ច័យឲ្យកើតឡើងរួចក៏បាត់ទៅវិញទៅអត់មានតតាំងនៅក្នុងទីណាទេអារម្មណ៍របស់វិបស្សនាហ្នឹងគឺអញ្ចឹងណា ហើយអារម្មណ៍ហ្នឹងគឺរូបធម៌នាមធម៌ហ្នឹងដូចប្រាប់មកអញ្ចឹងតែតាមពិតបញ្ញាទៅដឹងឯងហ្នឹងយើងនិយាយត្រឡប់មកវិញថាដល់បញ្ញាទៅដឹងទៅដឹងអីដឹងអារម្មណ៍ហ្នឹងខន្ធធាតុអាយតនៈរូបធម៌នាមធម៌ហ្នឹងមានលក្ខណៈប្រាប់មកឲ្យយើងដឹងថាអត់ចាំបាច់ហួងហែងអត់ចាំបាច់ភ័យខ្លាចតក់ស្លុតអីទេហ្នឹងឯងហ្នឹងគឺលក្ខណៈបរមត្តហ្នឹងឯងសញ្ញាអតេនវេអត្តនិយេនវេហ្នឹងអញ្ចឹងបានអ្នកអប់រំចម្រើនបាសនាហ្នឹងមានអនុលោមិកខន្តីហ្នឹងគឺពីលោកយៈទៅដល់លោកតរៈហ្នឹងវិបស្សនាហ្នឹងណាហ្នឹងឯងខន្តិហ្នឹងគឺថាខមន្តិរុចន្តិតេខន្តិគឺថាគប់ចិត្តពេញចិត្តណាតួបញ្ញាហ្នឹងគឺមិនប្រកាន់មិនហួងហែងនាមរូបអនិច្ចំទុក្ខំអនត្តាហ្នឹងគឺធ្វើឲ្យមាននិព្វានសបាយបដិបទាបដិបទាជាទីសបាយទៅកាន់ព្រះនិព្វានហ្នឹងហ្នឹងហើយហ្នឹងយើងចាំចឹងក្នុងអវាទដែលព្រះអង្គប្រទានចំពោះព្រះពេយៈហ្នឹងចឹងទៅហើយដូចជាក្នុងធាតុវិភង្គសោតហ្នឹងក៏មាន4ដែរទៅបញ្ញាណបមច្ចយៈមិនបណ្ដែតបណ្ដោយបញ្ញាណបមច្ចយៈហ្នឹងណាហ្នឹងមិនប្រមាទមិនបណ្ដែតបណ្ដោយមិនធ្វេសប្រហែសហ្នឹងឯងប្រមាទប្រមាទហ្នឹងជានាមស័ព្ទក៏យើងប្រើទៅហ្នឹងឯងមិនចាំបាច់ថាការប្រមាទសេចក្តីប្រមាទអីទេហ្នឹងឯងប្រមាទហ្នឹងជានាមអញ្ចឹងតែប្រើជាកិរិយាទៅក៏បានហ្នឹងឯងប្រមាទហ្នឹងគឺភ្លេចភ្លាំងស្មារតីអីអីហ្នឹងអញ្ចឹងទៅហ្នឹងឯងយើងរស់នៅរាល់ថ្ងៃហ្នឹងបញ្ញាណបមច្ចយៈហ្នឹងអញ្ចឹងហ្នឹងឯងមិនមានសេចក្តីប្រមាទមិនបណ្ដែតបណ្ដោយបញ្ញាមិនបណ្ដែតបណ្ដោយបញ្ញាហ្នឹងគឺមិនអប់រំមិនចម្រើនបញ្ញាហ្នឹងណាហើយមិនអប់រំមិនចម្រើនហ្នឹងគឺវាអត់មានថាអត្តាខ្លួនយើងឯណានោះទេវាគ្រាន់តែបញ្ញត្តិហ្នឹងដែលយើងប្រមាទហ្នឹងតែដោយបរមត្តវាអត់មានបច្ច័យនៃបញ្ញាហ្នឹងហ្នឹងហើយអត់មានបច្ច័យទេបញ្ញាអត់កើតទៅក៏និយាយជាបុគ្គលប្រមាទទៅបណ្ដែតបណ្ដោយបញ្ញាហ្នឹងអញ្ចឹងដែលថាមិនក៏បីបណ្ដែតបណ្ដោយបញ្ញាហ្នឹងយើងត្រូវដឹងថាបញ្ញាកើតឡើងនោះវាមានអីជាបច្ច័យបន្តតែតេតួងទៅនឹងការដែលយើងខ្សែគប់ជាមួយបត្រៃបីដកហ្នឹងហ្នឹងហើយកល្យាណមិត្តអញ្ចឹងទៅហ្នឹងឯងប្រព្រឹត្តទៅបានសំគួរទៅនៅក្នុងពាក្យថាយើងប្រយ័ត្នប្រយែងហ្នឹងណាប្រយ័ត្នហ្នឹងវាមានច្រើនប្រយ័ត្នណាដូចថានៅម្នាក់ឯងឲ្យប្រយ័ត្នគំនិតចឹងទៅហ្នឹងហើយកុំឲ្យគិតត្រេះរិះអកុសលឲ្យកើតទុក្ខនោះរឿងអីរឿងអីរឿងអីគឺយើងអាចគិតឲ្យជាសពទៅបានហ្នឹងហើយហើយបើការគិតឲ្យជាសពបានការគិតឲ្យជាសពមានយើងទៅគិតឲ្យកើតទុក្ខធ្វើអីថាអ្នកដទៃគេអាចបៀតបៀនផ្លូវកាយអីយើងបានហើយយើងទៅគិតបៀតបៀនផ្លូវចិត្តយើងហ្នឹងវាយ៉ាប់ជាងអ្នកដទៃទៀតយើងចេះតែតោះចេះតែស្អប់អ្នកដទៃបៀតបៀនអីយើងអាយើងគិតឲ្យកើតទុក្ខនេះហ្នឹងហើយអញ្ចឹងនៅម្នាក់ឯងឲ្យប្រយ័ត្នគំនិតហ្នឹងហើយនៅជាមួយញាតិមិត្តឲ្យប្រយ័ត្នមាត់កនៅជាមួយនឹងលោកគ្រូអ្នកគ្រូល្អឲ្យប្រយ័ត្នផ្លូវកាយនៅជាមួយនឹងឪពុកម្ដាយឲ្យប្រយ័ត្នអធ្យាស្រ័យនៅជាមួយនឹងយប់ថ្ងៃឲ្យប្រយ័ត្នសេចក្តីប្រមាទរបស់យើងហ្នឹងហ្នឹងហើយអញ្ចឹងបញ្ញាណបមច្ចយៈនេះហ្នឹងឯងត្រូវយើងខ្សែគប់ជាមួយនឹងប បត្រៃបិដកព្រះកថាការធ្វើយ៉ាងម៉េចឲ្យយើងមានសទ្ធាទទួលយកអត្ថសេចក្តីពីបត្រៃបិដកហ្នឹងណាឲ្យខូចតម្លៃក្រៃលែងណាដូចថាយើងកំពុងជីកកន្លែងហ្នឹងណាហើយកំណប់រតនៈមរតករបស់ព្រះពុទ្ធអង្គមិនមែនត្រឹមតែមាសប្រាក់អីក្នុងលោកអីនេះណាមាសប្រាក់ហ្នឹងយកមកលះបង់អបាយភូមិលះបង់វត្តដាក់មិនបានទេហ្នឹងហើយតែពោធិបក្ខយធัวតែប្រធានសមប្រធាននេះមរតករបស់ព្រះពុទ្ធអង្គហើយយើងជីកហ្នឹងឯងកន្លែងហ្នឹងចឹងទៅឲ្យមានកម្លាំងចិត្តក្នុងការជីកហ្នឹងយ៉ាងណាមិញគឺថាការសិក្សាពធัวហ្នឹងយោនិសោមនសិការៈហ្នឹងធម្មានុធម្មបរិបត្តិហ្នឹងគឺជាការជីកចឹងណាហ្នឹងហើយដោយក្តីជាយាមហ្នឹងបញ្ញាជាចប់ជីកហ្នឹងណាកម្លាំងសមាធិហ្នឹងណាដៃគឺសទ្ធាកាន់ចប់ហ្នឹងណាហ្នឹងហើយមានឆន្ទៈក្នុងការជីកហ្នឹងណាឲ្យដឹងថាការសិក្សាបត្រៃបីដកហ្នឹងបានពោធិបក្ខយធัวណាសិក្សាបដិបត្តិមិនមែនគ្រាន់តែបរិយ័តទេយើងដឹងថាបញ្ញាចម្រើនឡើងពីកន្លែងហ្នឹងណាតថតានំនិវេសយៈយថាភូរិបវត្តតិបញ្ញាដូចជាផែនដីហ្នឹងគឺថាចម្រើនឡើងអំពីទីណាកបីតម្កល់ខ្លួនក្នុងទីនោះកន្លែងនោះយ៉ាងនោះណាតថតានំណាតថាអត្តានំតថាទទួលពីយថាហ្នឹងមកភូរិបវត្តតិហ្នឹងបញ្ញាហ្នឹងចម្រើនឡើងអំពីទីណាបុគ្គលណាកន្លែងណាយ៉ាងណាហ្នឹងគឺថាត្រូវតម្កល់ខ្លួនកន្លែងនោះយ៉ាងនោះហ្នឹងហើយយើងដឹងបញ្ញាមិនមែនចម្រើនពីស្រឡាញ់ស្អប់កប់ទាស់ហ្នឹងឯណារឹតតែដុនដាបរឹតតែងងទៅទេស្រឡាញ់ស្អប់កប់ទាស់អកុសលតណ្ហាអីហ្នឹងប៉ុន្តែចម្រើនពីសัพពរិស័កសង្សេវោសាគុកមួយសัพពរោះសិក្សារៀនបត្រៃបិដកអត្ថកថាដោយល្អឲ្យជាសវេចោជាបុគ្គលដែលសក្រិមចារីទូមានព្រានបដៅបានដោយព្រះរាធៈអីចឹងណាហ្នឹងហើយសាមណេរអីប្រាប់ក៏លោកយកចិត្តទុកដាក់ដាប់ចង់ចេះចង់ដឹងខុសលោកកែចឹងទៅហ្នឹងហើយចាំបាច់និយាយដល់ទៅព្រះសិរីបុត្រជាព្រះឧបជាអីលោកទូមានបានដោយងាយចឹងទៅព្រះពុទ្ធអង្គសួរថាបើបានរធិវិហារឹកអញ្ចឹងទៀតទទួលទេថាព្រះអង្គ100អង្គ1000អង្គក៏បានដែរព្រះរាធៈហ្នឹងគឺទូមានព្រានបដៅបានដោយងាយហើយមានកល្យាណមិត្តណាព្រះរាធៈហ្នឹងសម្រាប់ព្រះអរហន្តបួសក្នុងវ័យចាស់ហើយក៏សម្រាប់ព្រះអរហន្តជាប់អេតតិកៈមានបដិភានខាងសោធัวតាមព្រះរាមាពភាសំដែងណាហ្នឹងហើយចាំពុទ្ធរិកាហ្នឹងមើលមើលចាស់ហើយហ្នឹងព្រះអង្គសំដែងយ៉ាងណាសូត្រតាមព្រះអង្គអត់មានបញ្យលអត្ថកថាអីទេតាមព្រះអង្គប្រកាសសំដែងហ្នឹងចឹងទៅហ្នឹងហើយព្រះសភូតិហ្នឹងក៏ទំនងហ្នឹងដែរបានតែលោកជាប់អេតតិកៈអរណវិហារីនាងហ្នឹងហើយកន្លែងហ្នឹងណាលោកអេតតិកៈតខិណៃយានំមួយទៀតយតិទាំងសភូតិហ្នឹងគឺលោកជាព្រះអរហន្តហើយមុននឹងទទួលទានពីអ្នកទៅលោកចូលមេត្តាឈានសិនដោយគិតថាឲ្យគេបានបុណ្យច្រើនញាតិញោមឲ្យចាស់ទានបានបុណ្យច្រើនលោកជាព្រះអរហន្តហើយហ្នឹងណានៅបំណងប្រាថ្នាឲ្យអ្នកអតីបានបុណ្យច្រើនព្រះអង្គសង្វេគចំពោះទុកទោសក្នុងវត្តដាក់មកពីខ្វះបុណ្យហ្នឹងណាចឹងគឺថាលោកជាព្រះអរហន្តហើយនៅគិតឲ្យគេបានបុណ្យច្រើនទៀតចូលឈានមេត្តាឈានសិនឲ្យចាស់ទានបានបុណ្យច្រើននឹងព្រះអរហន្តលោកឃើញប្រយោជន៍ឃើញគុណនៃបុណ្យណា ដែលជួយសត្វលោកកុំឲ្យទុក្ខលំបាករួមទោសទណ្ឌក្នុងវត្តដាក់ហ្នឹងឲ្យពឹងបុណ្យកុសលហ្នឹងហើយបើយើងមិនជួយខ្លួនឯងទៀតមាននរណាជួយបានព្រះអង្គប្រកាសសម្ដែងពធមកហើយបានប្រសង់ថែរក្សាបត្រៃបីដកនឹងមកព្រះពុទ្ធអង្គយកបតីទុកដាក់ណាស់ដើម្បីមានប្រសង់ហ្នឹងគឺត្រូវមានចង្ហាន់បិណ្ឌបាតហ្នឹងគឺដែលយើងធ្វើបុណ្យទំនុកម្រងប្រសង់ចង្ហាន់បិណ្ឌបាតជាដើមហ្នឹងគឺត្រូវទៅតាមពុទ្ធបំណងហើយឈ្មោះតែយើងបូជាព្រះពុទ្ធអង្គបូជាប្រសង់ហើយបូជាព្រះពុទ្ធអង្គគឺបូជាពធហ្នឹងដើម្បីស្ថិតនៅជាង2000ឆ្នាំទៀតហ្នឹងហ្នឹងហើយព្រះពុទ្ធអង្គយកបតីទុកដាក់ដើម្បីបានប្រសង់គង់នៅថែរក្សាបត្រៃបីដកហ្នឹងហើយព្រោះយើងចូលក្នុងសំណាញ់ញាណព្រះអង្គជាអ្នកមានបុណ្យត្រូវបានបត្រៃណគមអញ្ចឹងដើម្បីមានបត្រៃណគមតើមានបត្រៃបីដកមកដូច្នេះធ្វើយ៉ាងម៉េចដើម្បីបត្រៃបីដកបានមកដល់សប្ងៃឆ្លងកាត់សម័យយើងហ្នឹងទៅដល់កូនចៅទៅទៀតនោះតើតែប្រសង់ត្រួតត្រងបត្រៃបីដកហ្នឹងហ្នឹងហើយរហូតមកក្រុមជំនុំបត្រៃបីដកម៉ែយើងបានបត្រៃបីដកបាលីមួយខាងតម្រាយមួយខាងបាលីក៏អក្សរខ្មែរហ្នឹងហើយហើយលោកជំនាញក្នុងភាសាបាលីហ្នឹងលោកប្រែអស់ចាបិដកខ្មែរយើងហ្នឹងបាលីមកទំព័រប្រែមកទំព័រហ្នឹងចឹងទៅយើងរៀនទៅយកសេចក្តីបានប្រព្រឹត្តបរិបត្តិបានហ្នឹងហើយគុណចាស់រៀនបាលីទៅទៀតទៅកាន់តែយកអត្តយកសេចក្តីពីបីដកពីព្រះកថាហ្នឹងទៀតហ្នឹងឯងជាទីកន្លែងចម្រើនបញ្ញាហ្នឹងឯងអញ្ចឹងយើងត្រូវតម្កល់ខ្លួនកន្លែងហ្នឹងហើយអ្វីដែលឲ្យរងងខ្លៅផ្ទុយពីបញ្ញាជាផ្លូវវត្តដាក់ផ្លូវមេផ្លូវវិសាចហ្នឹងលោភៈទោសៈមោហៈទេហ្នឹងឯងអញ្ចឹងគឺយើងឃើញសម្បត្តិបដិសន្ធិបានមកជាមនុស្សបុណ្យឧបត្ថម្ភឲ្យបាននៅរស់ញោមពុកញោមម៉ែទំនុកម្រងបានមានជីវិតចឹងមកហើយបានជួបនឹងបត្រៃបីដកនេះគឺយកចិត្តទុកដាក់តម្កល់ខ្លួនឲ្យបានសុខសួននៅក្នុងប្រភពដែលនាំឲ្យចម្រើនបញ្ញាបញ្ញាហ្នឹងទៅដោះស្រាយគ្រប់បញ្ហាយើងចេះតោះជាមួយរឿងនេះរឿងនោះមកពីយើងចេះចង់បានយ៉ាងនេះចង់បានយ៉ាងនោះវាអត់បានដូចចិត្តទៅវាកើតទុកទោមនស្សតែបញ្ញាអត់ទេស្អីក៏បានដែរទាំងក្រេបយកសច្ចៈរស់ទាំងឯងអញ្ចឹងគ្រប់អារម្មណ៍ទាំងអស់ដែលបានចូលមកដល់ជីវិតរបស់យើងហ្នឹងណាជីវិតយើងហ្នឹងគឺដោយបរមត្តគឺវិញ្ញាណដែលដឹងអារម្មណ៍ហ្នឹងហើយមានជីវិតមនុស្សសត្វបុគ្គលអីណាផ្សេងពីជីវិតិន្ទ្រីដែលប្រព្រឹត្តទៅជាមួយនឹងវិញ្ញាណហ្នឹងបើជីវិតិន្ទ្រីចេតសិកហ្នឹងតែប៉ុណ្្នឹងទេមានអត្តាសត្វបុគ្គលអីណាទៀតទេហើយហ្នឹងជីវិតកម្មច្ចរូបនៅក្នុងសំណុំរបស់កម្មច្ចរូបហ្នឹងហ្នឹងវាជីវិតិន្ទ្រីហ្នឹងដោយបរមត្តធម៌ហើយវិញ្ញាណហ្នឹងវាដឹងអារម្មណ៍អត់មានរូបទេអត់មានដីទឹកភ្លើងខ្យល់អាកាសធាតុដឹងអារម្មណ៍ទេមានតែនាមធម៌អញ្ចឹងចែកដាច់ពីរូបទៅនាមធម៌មានដៃមានជើងមានស្រីមានប្រុសមានសរីរាវយវៈអីណាអាស្រ័យអារម្មណបច្ច័យកើតឡើងអាស្រ័យវត្ថុបរិជាតិបច្ច័យភ្នែកហ្នឹងជាឥន្ទ្រិយបច្ច័យមានចក្ខុវិញ្ញាណទៅអាស្រ័យពន្លឺហ្នឹងជាបកតោបនិយបច្ច័យទៅអាស្រ័យកម្មជាកម្មបច្ច័យមកព្រោះចក្ខុវិញ្ញាណជាវិបាករបស់កម្មអាស្រ័យចិត្តមុនដែលរលត់ទៅជាអនន្តរបច្ច័យវិញ្ញាណបច្ចុប្បន្នហ្នឹងប្រកបមិនមែនជាខ្លួនយើងអស់កាលណាទេហ្នឹងឯងហ្នឹងមានសតិប្បដ្ឋានជាផ្លូវទៅព្រះនិព្វានហើយពុទ្ធបរិស័ទយើងហ្នឹងឯងបានដង្ហែព្រះពុទ្ធអង្គទៅមួយអរិយសាវកអរិយសាវិកាហ្នឹងគឺត្រង់ដែលមានកម្មដ្ឋានអប់រំចិត្តចម្រើនបញ្ញាបានដឹងថាជីវិតដែលរស់នៅហ្នឹងណារស់នៅចម្រើនចំណេញកន្លែងហ្នឹងត្រង់ដែលមានបញ្ញាមកសិក្សាការពិតនៃជីវិតហ្នឹងជីវិតជាទុក្ខមែនប៉ុន្តែការកំណត់ដឹងទុក្ខហ្នឹងគឺជាសុខហ្នឹងហើយចាំអញ្ចឹងជីវិតគឺជាទុក្ខតែការដឹងទុក្ខគឺជាសុខហ្នឹងហើយសុខទៅតាមផ្លូវចិត្តដោយ សបាយៈណាក្តីឬក៏បៃតិបាមជ្ជៈដីហ្នឹងក្នុងការដែលបានដឹងរូបធម៌នាមធម៌តាមសេចក្តីពិតហ្នឹងដូចតែព្រះអង្គសម្ដែងយតោយតោសម្មសតិខន្ធានាងឧទយបយ៉ាងថាបានអប់រំចិត្តស្ងប់រងាប់និវរណៈធម៌អញ្ចឹងទៅបានសម្មសតិពិចារណាខណ្ឌដែលកើតរលត់នឹងលបតិបៃតែបាមកជាងអមតាំងតាំងវិជាអ្នកតាំងហ្នឹងគឺជាអមតៈរបស់អ្នកចេះដឹងហ្នឹងបៃតិបាមកជាហ្នឹងក្នុងដំណើរទៅកាន់ព្រះនិព្វានហ្នឹងហើយនិព្វានអ្នកសបាយាបដិបទាក៏ព្រះអង្គសម្ដែងក្នុងបៃដក35ហ្នឹងក្នុងសាលាយតនវៈហ្នឹងដំណើរទៅព្រះនិព្វានទៅដោយសពសោមនស្សក្នុងបៃដកលេខ39ព្រះអង្គសម្ដែងបើមានវិធីរួចផុតចាកទុកហ្នឹងថាឲ្យគេចាក់ដោយលំពេងមួយថ្ងៃ300លំពេងចាក់អស់មួយឆ្នាំមួយឆ្នាំមួយឆ្នាំ100ឆ្នាំហ្នឹងហើយបើមានវិធីរួចផុតចាក់ទុកបែបហ្នឹងអ្នកទាំងឡាយទៅឲ្យគេចាក់ទៅព្រោះវត្តដល់ទុកនោះវាក្រៃលែងជាងអាការដែលឲ្យគេចាក់ដោយលំពេងហ្នឹងណាវាក្រៃលែងជាងហ្នឹងហ្នឹងហើយប៉ុន្តែនឹងគ្រាន់តែព្រះអង្គសម្ដែងឲ្យយើងសង្វេគចំពោះវត្តដល់ទុកហ្នឹងវាអត់មានវិធីរួចផុតចាក់ទុកដោយការចាក់ដោយលំពេងទេតែដោយសិលសមាធិបញ្ញាមានពិតប្រកបបដិបទាដើម្បីរួចផុតចាក់ទុកអញ្ចឹងយើងអត់ធន់ទៅដើម្បីរក្សាសិលសមាធិបញ្ញាហ្នឹងវាមិនដល់ត្រូវមកលំពេងទេណាប៉ុន្តែសិលសមាធិបញ្ញាជាផ្លូវទៅសម្រាប់និព្វានសម្បត្តិពិតប្រកបមែនហ្នឹងឯងអត់ធន់អារម្មណ៍ដែលនាំឲ្យមានរាគៈទៅធ្វើឲ្យសៅមងសិលទ្រុះសិលហ្នឹងណាដែលនាំឲ្យមានទោសៈមោហៈហ្នឹងណានាំឲ្យមានការភ័យខ្លាចនឹងអកតិអញ្ចឹងទៅវាអស់សិលសមាធិបញ្ញាទៅដូចប្រទេវតតអីមើលព្រះអង្គសម្ដែងយសៈអចន្តទុសីលយ៉ាងទ្រុះសិលដល់ក្រៃលែងហ្នឹងដោយតណ្ហាហ្នឹងឯងអញ្ចឹងដូចជាពួរជ្រៃដែលរូបរិទ្ធដើមសាលៈហ្នឹងទាល់តែងាប់ដើមឈើធំហ្នឹងដើមសាលៈហ្នឹងទៅងាប់ទៅស្អុយរលួយឈើហ្នឹងទៅទៅជារូងជ្រៃទៅទៀតពួរជ្រៃហ្នឹងជាឈ្មោះនៃតណ្ហាពុទ្ធអង្គសម្ដែងប្រទេវតតហ្នឹងទ្រុះសិលដល់ក្រៃលែងណាហ្នឹងហើយអាហ្នឹងខ្វះក្តីអត់ធន់ចង់បានលៀបសការៈទៅទៅញុះញង់បាទអាជាតិសតុអីចឹងទៅបាទអាជាតិសតុត្រូវអនន្តរិយកម្មបិតុឃាតហើយប្រទេវតតអង្គឯងនោះក៏សាបសូន្យឈានសមាបត្តិអីនឹងអស់ទៅហើយរួចទៅចង់គ្រប់គ្រងភិក្ខុសង្ឃអីចង់ធ្វើជាពុទ្ធអីអីចឹងទៅហ្នឹងឯងដោយចំណងហ្នឹងអត់មានសេចក្តីអត់ធន់ដើម្បីថាសិលសមាធិបញ្ញានេះមើលមើលជាបដិបទាទៅកាន់ព្រះនិព្វានមែនពិតហើយព្រះអង្គទ្រង់សម្ដែងថាប្រសិនបើវិធីរួចផុតចាកទុកហ្នឹងណាដោយការចាក់ដោយលំពេងមួយថ្ងៃ300លំពេងហើយ100ឆ្នាំហ្នឹងអ្នកទាំងឡាយតែឲ្យគេចាក់ទៅហ្នឹងគឺព្រះអង្គសម្ដែងឲ្យយើងសង្វេគសង្វេគចំពោះវត្តដល់ទុកវាក្រៃលែងជាង300លំពេងក្នុងមួយថ្ងៃហើយ100ឆ្នាំហ្នឹងហ្នឹងហើយអញ្ចឹងគឺយើងត្រូវតែប្រឹងប្រែងដើម្បីឲ្យបានរួចពីវត្តដល់ទុកមិនមែនទៅឲ្យគេចាក់ទេប៉ុន្តែព្រះអង្គសម្ដែងបដិបទាដើម្បីរួចផុតពីវត្តដល់ទុកហ្នឹងមានតែមិនមែនជារឿងតែឲ្យគេចាក់ហ្នឹងទេតែព្រះអង្គសម្ដែងមកទៅឯងសម្ដែងដើម្បីឲ្យយើងចេះអត់ធន់អត់ធន់ហ្នឹងមិនមែនទៅអត់ធន់អីឥតប្រយោជន៍អីទៅអត់បាយអត់ទឹកឬក៏ទៅឈួរហាលថ្ងៃអីធ្វើខ្លួនឲ្យលំបាកទេអត់ធន់ជាមួយនឹងអារម្មណ៍នេះអារម្មណ៍ដែលនាំឲ្យមានរាគៈទោសៈមោហៈនេះអត់ធន់កុំឲ្យវាចិត្តតែប្រព្រឹត្តទៅដោយរាគៈទោសៈមោហៈហ្នឹងវារលេះរលួយសិលសមាធិបញ្ញាវាពុកផុយដោយព្រះអង្គសម្ដែងរូងជ្រៃហ្នឹងឯងតណ្ហារបស់ប្រទេវតតហ្នឹងឯងងាប់ដើមឈើសាលៈហ្នឹងសិលសមាធិបញ្ញាហ្នឹងដោយដើមឈើសាលៈហ្នឹងវាងាប់ងាប់ដោយតណ្ហារូបរិទ្ធហ្នឹងណាហ្នឹងឯងអញ្ចឹងមានអីទៅព្រះនិព្វានមានតែវត្តទុកហ្នឹងឯងចឹង ហ្នឹងហើយអញ្ចឹងគឺអត់ធន់ជាយាមឲ្យមានសិលសមាធិបញ្ញាជាខ្លឹមសារនៃជីវិតឬយើងឃើញខ្លឹមសារនៃជីវិតសិលសមាធិបញ្ញាទៅវាមានសន្តោសជាមួយបច្ច័យ4ហើយអត់ចាំបាច់បានប៉ុណ្ណេះប៉ុណ្ណោះអីសបាយរីករាយអីទេល្មមតែរស់បានមិនសម្បូរអីក៏ដោយឲ្យតែសិលសមាធិបញ្ញាចម្រើនឡើងអកុសលធម៌ការដែលធ្វើឲ្យសៅមងសិលឬក៏និវរណៈអីនឹងសាបសូន្យទៅអវិជ្ជានឹងឯងទន់ខ្សោយទៅបញ្ញាចម្រើនឡើងគឺសំខាន់សិលសមាធិបញ្ញានឹងឯងចឹងហើយយើងប្រើប្រាស់សេចក្តីអត់ធន់ក្តីជាយាមហ្នឹងដោះស្រាយសេចក្តីទុកហ្នឹងវាមិនបានមកលំពេងអីទេមកលំពេងទុកក្រៃលែងណាមកលំពេងបឹបបដាលទ្រូងណាហ្នឹងហើយហើយយើងអត់ធន់ជាមួយនឹងសេចក្តីទុកយើងមិនមែនថាចេះតែទុកលំបាកអីគ្រប់បែបគ្រប់យ៉ាងណាគ្រាន់តែមកពេលដែលអកុសលវាកើតឡើងវាចង់បាននេះចង់បាននោះឬក៏តោសៈមូម៉ៅក្តៅក្រហាយអីអត់ធន់គ្របសង្កត់អកុសលហ្នឹងព្រោះយើងដឹងថាហ្នឹងវាកើតតែជាមួយនឹងអវិជ្ជាហ្នឹងក្តីល្ងងយើងមិនសពចិត្តអីអីទាំងមិនមែនរឿងទាំងអស់ហ្នឹងមកតម្រូវឲ្យយើងកើតទុកទេមកពីយើងមិនសពចិត្តខ្លួនយើងទេតាអាមិនសពចិត្តហ្នឹងមកពីតោសៈកើតឡើងទេតាហើយមើលរឿងខាងក្រៅហ្នឹងចង់មេឃបាក់ភ្នំអាលំដីរលាយក៏ដោយបើតោសៈមិនកើតទេវាអត់មានសេចក្តីទុកអីទេវាមានភ័យមកពីណាភ័យគឺតោសៈមួយចិត្តអាល័យអតីតក៏តោសៈមួយចិត្តវាទៅតាមប្រភេទនៃតោសៈហ្នឹងកង្វល់អនាគតក៏មកពីតោសៈហើយចាំបើយើងដឹងថាអ្វីអ្វីវាមានហេតុផលបរមត្តយើងកង្វល់អីអនាគតទៅវាមានអនាគតណាដែលកើតឡើងដោយអត់បច្ច័យមានអនាគតស្អីដែលមិនត្រឹមត្រូវតាមហេតុទៅវាដូចអតីតដែលកើតហើយរលត់ទៅបច្ចុប្បន្នអញ្ចឹងកំណត់ហេតុផលបរមត្តបានទៅគឺតោសៈវាអត់កើតឡើងទេអាទុកតោមនោះវាទុះតោះហ្នឹងណាហ្នឹងហើយអាអ្នកវច្ចសុខសេចក្តីសុខក្នុងការងារដែលប្រឆាចទោសគឺបញ្ញាណាសិលសមាធិបញ្ញារហូតដល់អរហត្តមគ្គហើយយើងចិត្តតែភ័យព្រួយបារម្ភអាហ្នឹងវាតោសៈកើតឡើងហើយពុទ្ធបរិស័ទយើងកំណត់កន្លែងហ្នឹងមើលមើលកំណត់មិនបានហ្នឹងហើយកុំឲ្យយើងចេះតែថារឿងខាងក្រៅហ្នឹងមកធ្វើឲ្យយើងស្ដុកចិត្តកើតទុកចង្អៀតចង្អល់វាចិត្តតែស្លុងទៅចិត្តតែគិតតអ្នកអតីធ្វើអីមិនគួរក៏បីដាក់យើងហ្នឹងណាវាចិត្តតែគិតទៅអញ្ចឹងណាហ្នឹងហើយវាអត់បានដឹងថាបើតោសៈមិនកើតទេវាមានរឿងកើតទុកវាមានរឿងតោមនោះវាមានរឿងបន្ទុះតោះនឹងអីហើយមើលមើលតែបើមិនកើតទុកបើមិនតោះបើមិនអបសក់បើមិនអាល័យបើមិនកង្វល់បើមិនភ័យព្រួយទេមានសេចក្តីទុកស្អីយើងត្រូវការទៀមទាអារម្មណ៍នឹងយ៉ាងម៉េចទៅទៀតទៅបើអ្វីអ្វីចូលមកដល់ជីវិតរបស់យើងវាអត់មានតោមនោះអត់មានតោសៈហ្នឹងហើយដោយព្រំអីរហូតដល់ទៅថាសទ្ធាវះព្រំជាព្រះអនាគាមីអីចឹងទៅព្រះអរហន្តអត់មានតោសៈជាវ័នចឹងនៅយូររាប់ពាន់មហាកັບរាប់ម៉ឺនទៅទៀតក៏វាអត់មានតោមនោះអីអត់មានអបសុកអីមានកើតទុកអីមានចេះធុញអីបើអត់មានតោសៈជាវ័នណាអញ្ចឹងសរុបមកឲ្យយើងកំណត់បានថារឿងដែលយើងកើតទុកក្នុងជីវិតតាមផ្លូវចិត្តហ្នឹងមកអំពីយើងមិនសុខចិត្តខ្លួនយើងហើយអាមិនសុខចិត្តហ្នឹងគឺតោសៈកើតឲ្យយើងដឹងអញ្ចឹងណាដែលយើងដឹងអញ្ចឹងហ្នឹងមានប្រយោជន៍អីថាបើតោសៈកើតនេះធัวដែលសម្រាប់បង្ក្រាបតោសៈហ្នឹងគឺដោយធម្មសម្បត្តិរបស់យើងមិនចាំបាច់យើងទៅเตรียมទាពីអ្នកអតីទៅអង្វរកទៅឆ្លោះប្រកែកទៅសម្លាប់អ្នករតីអីទៅបានតោសៈនឹងឈប់កើតអត់ទេគឺថាដោយធម្មសម្បត្តិមកអង្គឯងម្នាក់ឯងហ្នឹងឯងអាចទប់ទល់តតាំងច្បាំងជាមួយនឹងតោសៈនឹងបានយោថេតមេរាំងបញ្ញាយោថេតមេរាំងបញ្ញាវធេអ្នកនេះហ្នឹងហើយច្បាំងក៏បីច្បាំងយោថេថៈក៏បីច្បាំងជាមួយនឹងមេកិលេសមេមេរាំងហ្នឹងហ្នឹងហើយបញ្ញាវុធេអ្នកដោយអាវុធគឺបញ្ញាក្នុងចិត្តវៈព្រះអង្គប្រទានដល់ភិក្ខុ ដែលមុនបងព្រះអង្គប្រទានករណីមេត្តាសោតហ្នឹងណាគុណចាស់ហ្នឹងហើយហើយក្រោយមកក៏វិខុហ្នឹងបានអប់រំមេត្តាចិត្តទៅទេវតាអីហ្នឹងក៏ស្រឡាញ់ជ្រះថ្លានឹងលោកដូចមេត្តាស្រឡាញ់បុត្រទៅរក្សាការពារមិនឲ្យមានអមនុស្សសត្វសាហាវអីមកបៀតបៀនអញ្ចឹងទៅលោកបានបកតោបនិយបច្ច័យទៅចិត្តស្ងប់ហ្នឹងឯងដល់អញ្ចឹងព្រះអង្គក៏ប្រទានកុំភូប្រមាំងកាយមិមំវិតិថ្វាហោហែហ្នឹងហ្នឹងឯងក៏បីច្បាំងជាមួយនឹងមេដោយអាវុធគឺបញ្ញានេះហើយរក្សានៅជំនះដែលខ្លួនឈ្នះហើយមិនតំអក់នៅឡើយណាគឺទៅតល់ដល់ព្រះនិព្វានហ្នឹងឯងចឹងហ្នឹងឯងមានសមាធិជាកម្លាំងហើយកម្មអាវុធគឺបញ្ញាចេញច្បាំងហ្នឹងគឺនិយាយពីកម្លាំងសមាធិណាហ្នឹងហើយនិយាយពីថ្មសំលៀងកំបិតក៏បានដែរដើម្បីថាឲ្យកំបិតហ្នឹងមុតសមាធិហ្នឹងជាកម្លាំងហ្នឹងហើយក្នុងការដែលច្បាំងឬក៏និយាយថាក្បួនវិជ្ជសាស្ត្រសិលហ្នឹងដោយការតอมចំណីទាស់ហាត់សុខភាពអញ្ចឹងវិរតសិលដោយតอมចំណីទាស់ចារិតសិលហ្នឹងហើយពុទ្ធបរិស័ទយើងវិយាវចៈអបច្ចយណៈហ្នឹងអាហ្នឹងចូលក្នុងសិលហ្នឹងណាហ្នឹងឯងចារិតសិលសិលប្រព្រឹត្តដោយកាយដោយវិចារមានរបៀបរៀបរបបល្អត្រឹមត្រូវដោយមហាកុសលហ្នឹងចូលក្នុងសិលហើយព្រោះគ្រប់គ្រងកាយវិចារហ្នឹងឯងគោរពប្រណិបត្តិមេត្តាបិតាហ្នឹងណាអាហ្នឹងចូលក្នុងសិលណាកុសលសិលហ្នឹងណាហើយធម្មានុធម្មបរិបត្តិទៀតណាយើងសប្បាយចិត្តទៅយើងឃើញជីវិតរស់នៅនេះអ្វីអ្វីដែលយើងអាចធ្វើបានឲ្យខ្លួនឯងនោះអូសម្បើមណាស់មិនចាំបាច់ទៅស្មោមសូមសេចក្តីសុខពីអ្នកដទៃទេអរគុណណាត្រឹមតែអ្នកដទៃអត់បានសម្លាប់យើងណាហ្នឹងហើយមិនចាំបាច់និយាយដល់ទៅទំនប់បំរុងដូចមេត្តាបិតាញាតិញោមអីទេអាចថាបៀតបៀនយើងដោយពាក្យសម្ដីនិយាយមិនដឹងអីឬក៏ដោយអាកប្បកិរិយាប៉ុន្តែគាត់អត់បានគិតមកសម្លាប់យើងទេប៉ុណ្ណឹងអរគុណអណែកអនន្តហើយក្រៃលែងហើយមើលបាសិកាឧត្តរាដឹងគុណនាងសិរិមាហ្នឹងគុណចាស់រស់នឹកឃើញហើយរស់នឹកឃើញគុណនាងសិរិមាជាមួយនឹងបាសិកាឧត្តរាមើលមើលតែបាសិកាឧត្តរាមកឃើញការទំនប់បំរុងប្រសង់15ថ្ងៃហ្នឹងណាគឺថាជាបញ្ញនិធិក្រៃលែងណាហ្នឹងហើយឃើញប្តីញឹមពីលើមកហ្នឹងញឹមចំអកមកហ្នឹងថានោះល្ងងប្តីល្ងងអត់ចេះធ្វើបន់ទៅបរិលោកនឹកក្នុងចិត្តអញ្ចឹងហ្នឹងខ្ញុំណាមើលក្នុងអត្ថកថាណាអធិកថាមានសម្ដែងពីរិទ្ធរបស់អ្នកមានបុណ្យហ្នឹងហើយរិទ្ធរបស់អ្នកដែលចូលឈានអីអីហ្នឹងមានរិទ្ធ10យ៉ាងណាហើយលើកពីបាសិកាឧត្តរាហ្នឹងគឺក្នុងការចូលឈានយ៉ាងលឿនអាទឹកដោះកំពុងពុះក្តៅហ្នឹងអត់រលាកហ្នឹងណាហ្នឹងហើយហ្នឹងតែខ្ញុំណាក៏ចង់លើកថាបាសិកាឧត្តរាចេះមើលឃើញគុណនាងសិរិមាថាព្រហ្មលោកនៅតែទាបជាងគុណនាងសិរិមាចក្រវាលនៅតែតូចជាងគុណនាងសិរិមាហើយមើលមើលទៅជួលនាងសិរិមាតម្លៃ 15,000 កហបណៈ15ថ្ងៃហ្នឹងបណ្ណៈសិទ្ធិឲ្យប្រាក់មកហ្នឹងប៉ុន្តែត្រង់ដែលថាបានមកឃើញបញ្ញនិធិបុណ្យ15ថ្ងៃដែលបានបំរើព្រះភិក្ខុសង្ឃដែលខ្លួនឯងអាចរួចពីស្វាមីមកបានណាហ្នឹងហើយហើយមើលបឋិជនធ្វើបានដែរជួលស្រីដតីឲ្យមកនៅបំរើប្តីសពគ្រប់ហ្នឹងហើយបើប្តីហ្នឹងវាជាប់ជាពាក់តែក្នុងរឿងកាមគុណហ្នឹងណាហើយបឋិជនវានៅមានអាអ៊ីសាចំណែនប្រចាំអីទាំងអស់ហ្នឹងហើយដល់ទៅព្រះសោតាបានលោកអស់អ៊ីសាហើយហ្នឹងឯងវាអត់មានរឿងចំណែនប្រចាំអីទៅជួលនាងសិរិមាឲ្យមកនៅធ្វើជាប្រពន្ធណាមិនមកនៅធ្វើដូចអ្នកបំរើអីខាងក្រៅទេណាហ្នឹងហើយក៏ប៉ុន្តែនេះវាថាធ្វើយ៉ាងម៉េចដែលប្តីព្រមដោះលែងខ្លួនឯងព្រោះ2ខែកន្លះហើយតាំងពីរៀបការមកហ្នឹងគឺថាឃុំខាំងខ្លួនឯងអត់ឲ្យមកបំរើព្រះភិក្ខុសង្ឃអីទេ ប៉ុន្តែចេះមាននាងស្អាតនេះគេត្រង់តែថាមានបុណ្យបានកើតមកជាមនុស្សហើយមានបុណ្យតាក់តែងឲ្យរូបស្អាតហ្នឹងណាបានធ្វើឲ្យប្តីនឹងឯងបាត់មាត់បាត់កទៅនាំនាងតរិមាមកថាស្អីហ្នឹងនាំមកនៅឲ្យបំរើលោកប្តីឯងហ្នឹងខ្ញុំសុំទៅបំរើភិក្ខុសង្ឃហ្នឹងហើយឃើញគេស្អាតជាងបាសិកាឧត្តរាមានអីនៅតែឯងស្អាតទាំងអីដល់ទៅឈួរផ្ទឹមជាមួយនាងតរិមាទៅបាត់ស្អាតទៅហ្នឹងកិលេសរបស់មនុស្សហ្នឹងឯងកិលេសចេះតែមើលដោយការប្រៀបផ្ទឹមទៅឃើញនាងតរិមាស្អាតទៅអឺអះអឺអះបាត់មាត់ទៅទៅណាទៅទៅហ្នឹងឯងអូយនោះសុបាយចិត្តអស់យ៉ាង15ថ្ងៃហ្នឹងហ្នឹងឯងហើយហ្នឹងខ្ញុំណាក៏ដល់ចង់លើកថាដល់ទៅប្រគុណចាស់ឃើញគុណនៃសិលសមាធិបញ្ញានេះដែលអាចធ្វើឲ្យអាត្មាឯងបាននេះហ្នឹងឯងដល់អញ្ចឹងទៅជាមួយអ្នករតីគុណចាស់មានទៀមទេអីគ្រាន់តែថាអ្នករតីអត់បានមកសម្លាប់អាត្មាហ្នឹងប៉ុណ្ណឹងអរគុណណាស់ហើយអត់ចាំបាច់ឲ្យអីទៀតទេហើយចូលតម្រាំតែអ្នកដែលមិនសម្លាប់ហើយចិញ្ចឹមគុណចាស់ដូចញោមពុកញោមម៉ែញាតិញោមអីទៀតនេះដល់ល្អប្រពន្ធណាទៅដែលគុណចាស់ត្រូវធ្វើជាបព្វជិតល្អដើម្បីតបស្នងសងគុណដល់ញាតិញោមនេះបើគ្រាន់តែថាគេស្អប់គុណចាស់អប់គ្រាន់តែថាគេមិនបានមកសម្លាប់អីប៉ុណ្ណឹងណាហ្នឹងហើយអរគុណហើយមិនបាច់ចាំឲ្យអីអាត្មាទេទោះជាការជេរគំរាមកំហែងអីក៏ដោយហ្នឹងហើយហ្នឹងធัวក្នុងបណ្ណវត្តសោតណាក្នុងបៃដកលេខ28ហ្នឹងចាំយើងរៀនតាមព្រះបណ្ណៈទូលព្រះដ៏មានពភាហ្នឹងហើយទោះជាគេការជេរគំរាមបហាដោយបាតដៃអីផងតែប៉ុន្តែគេមិនបានបហាឲ្យបាត់បង់ជីវិតហ្នឹងប៉ុណ្ណឹងគឺថាថាតាគេហ្នឹងល្អល្អណាស់ទៀតផងមើលក្នុងបៃដកលេខ28ហ្នឹងអាហ្នឹងដោយសារអីដោយសារយើងមកឃើញដែរសមត្ថភាពដែលយើងអាចធ្វើអ្វីអ្វីឲ្យខ្លួនឯងបានដែលអ្នកដទៃទេវតាប្រអិនប្រព្រំណាក៏មិនអាចមកជំនួសយើងបាននេះណាយើងដែលជាមនុស្សល្អហ្នឹងសំខាន់សម្រាប់ខ្លួនឯងណាស់រឿងខាន់ណាស់ដែលអត់មានអ្នកដទៃមកជំនួសបានណាកុំនិយាយតែអ្នកស្អប់និយាយពីអ្នកស្រឡាញ់ណាស់ហ្នឹងណាក៏មិនអាចមកជំនួសខ្លួនយើងបានដែរព្រោះខ្លួនយើងក្នុងទីនេះគឺលោកយៈលោកត្រោធម្មោណាណាមកជំនួសបានព្រះពុទ្ធអង្គក៏មកជំនួសអត់បានព្រះអង្គបរតោខោសៈជាកល្យាណមិត្តខាងក្រៅប៉ុន្តែទាល់តែយើងមានយោនិសោមនសការៈធម្មានុធម្មបរិបត្តិខាងក្នុងនេះនឹងដែលព្រះអង្គអត់មកជំនួសបានទេយោនិសោមនសការៈធម្មានុធម្មបរិបត្តិនេះយើងយើងអស់ចាណាសម្រាប់ខ្លួនឯងណាមានតែខ្លួនយើងឯងដែលអាចជួយខ្លួនយើងឲ្យរួចពីអបាយភូមិនិងវដ្តសង្សារបានហ្នឹងឯងដល់ទៅយើងឃើញតម្លៃនៃពេលវេលាដែលយើងប្រើប្រាស់មួយថ្ងៃមួយថ្ងៃហ្នឹងអញ្ចឹងប្រព្រឹត្តទៅដោយសេចក្តីដែលមិនប្រមាទហ្នឹងគឺបញ្ញាណបមច្ចេយៈមិនប្រមាទមិនបដាយបដោយបញ្ញាក្នុងការពិចារណាធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់ហ្នឹងណាអាកាសធាតុវិញ្ញាណធាតុហ្នឹងប្រកដីកំពុងនៅរស់ហ្នឹងអត់មានខ្លួនយើងក្នុងលោកនេះហើយស្រេចនៅចក្ខុវិញ្ញាណនៅទៅនៅសោតវិញ្ញាណនៅទៅនៅខៀនវិញ្ញាណនៅទៅមិនមែននៅយើងតែប៉ុណ្ណឹងបានហើយតែដោយការមិនប្រកាន់ហ្នឹងអត់ទៅហួងហែងឲ្យវិញ្ញាណយ៉ាងនេះវិញ្ញាណយ៉ាងនោះទេអត់មានទៅទៀមទាឲ្យដឹងអារម្មណ៍យ៉ាងនេះដឹងអារម្មណ៍យ៉ាងនោះទេឲ្យតែវិញ្ញាណបច្ចុប្បន្នហ្នឹងគ្រប់ពេលវេលាហ្នឹងមិនមែនជាខ្លួនយើងហ្នឹងឯងដល់អញ្ចឹងទៅវាទៅជាសច្ចៈមនុរខយៈទី2ណាដែលព្រះអង្គដែងក៏បីរក្សានៅសច្ចៈហ្នឹងឯងតាំងពីវិជ័យសច្ចៈរហូតដល់ទៅបរមត្តសច្ចៈនិព្វានសច្ចៈព្រះកថាបញ្យល់អញ្ចឹងក្នុងសច្ចៈមនុរខយៈហ្នឹងណាអនុរខយៈសច្ចੰអនុរខយៈទៅជាសច្ចៈមនុរខយៈក៏បីរក្សានៅសច្ចៈហ្នឹងក្រេបសច្ចៈរស់បានដោយបញ្ញាមើលមើលចឹងរួចទៅបានទី3ចូលមកក្នុងសច្ចៈមនុព្រូហយៈក៏បីចម្រើននៅចាគៈតែកាលណារក្សាសច្ចៈត្រូវតែមានចាគៈលះបង់នៅកិលេសហ្នឹងឯងចឹងបានសិក្សានៅព្រះនិព្វានណាសន្តិមេវៈសោសិក្ខយៈនេះហ្នឹងឯងក៏បីសិក្សានៅសន្តិបទហ្នឹងឯងហើយព្រះអង្គសម្ដែងអេវៈទៀតណាសន្តិមេវៈសោសិក្ខយាតិហ្នឹងក៏បីសិក្សាសិក្សាក្នុងទីនេះគឺតាំងពីមានញាណក្នុងសន្តិបទទៅដែលមានវិបស្សនាជាឧបនិស្សយបច្ច័យរហូតដល់អរហត្តមគ្គហ្នឹងព្រះថាលោកបញ្យល់សិក្សាក្នុងសន្តិបទហ្នឹងគឺ សិក្ខាធម្មាណា ពួកធัวដែលសិក្សាទៅជាសិក្សិក្ខាសិក្ខបុគ្គលហើយ រហូតដល់អរហត្តមគ្គ នៅក្នុងសិក្ខាធម្មាសិក្សានៅសន្និបត្តិហ្នឹង បដិវេធញាណណា ដែលមានព្រះនិព្វានជាអារម្មណ៍នឹងឯង សិក្សានៅសន្និបត្តិតាំងពីវិបស្សនាទៅ បុគ្គលអ្នកអប់រំចម្រើនបស្សនា គឺអរត្តវិរិយោបហិតតោ មានចិត្តបង្អោនទៅកាន់ព្រះនិព្វាន ប្រពសេចក្តីជាយាមនឹង មិនអាឡោះអាល័យក្នុងលោកនឹង មិនដេកក្រាញតំអក់នៅបកាយប្រកាន់ឆ្លោះបកាយតោះតេងអីទេ គឺថាគ្រាន់តែប្រើប្រាស់ជាស្បៀងតែប៉ុណ្្នឹងទេ បើទិសដៅអត់ខ្វះអីទាំងអស់។ បរមសុខនឹងដូចឡើងកពូលភ្នំ ដល់លើកពូលភ្នំអញ្ចឹង អត់ចាំបាច់ត្រូវការអីពីលោកនេះនឹង អត់ចាំបាច់ត្រូវការអីពីក្រោមទៅទេ កាមភព រូបភព អរូបភពនឹងដូចនៅក្រោមអញ្ចឹង ព្រះនិព្វានដូចលើកពូលភ្នំ អត់ខ្វះអីទាំងអស់។ មិនបានព្រះនិព្វានអត់ខ្វះអីទាំងអស់ ព្រោះព្រះនិព្វានមិនមានទុក្ខនិងសមុទយៈ មានត្រូវការកាមភព រូបភព អរូបភពអីហ្នឹងហើយ។ អញ្ចឹងយើងចាំពធអញ្ចឹងចឹងជាឧបការៈឲ្យចម្រើនបញ្ញា ទាំងសូមអនុមោទនា។